បាទ good afternoon ណាសូមជម្រាបសួរដល់មួយមួយបងប្អូនទាំងអស់ហើយជាពិសេសសូមគោរពតបជួបពលសូមសួរដល់បងប្អូនបងប្អូនទាំងអស់បាទអី topic នេះមានអារម្មណ៍ដូចខ្លាំងបន្តិចអត់ស្រាប់ឮតាមពិតយើងធ្វើយូរហើយអ្វីបាត់ទីគាត់ថាឈ្មោះថ្មីដោយការអាភិទុភា landing អាកម្ចីអាស្អីស្អីទាំងអស់អាភិហ៊ុនយើងធ្វើតាំងពីសតវត្សប្រហែល100ឆ្នាំមកហើយនៅប្រទេសហ្នឹងគេធ្វើបើតាឥឡូវវាជាស្តង់ដារគេបង្កើតឈ្មោះទៅឈ្មោះមកអញ្ចឹងប៉ុន្តែការធ្វើអាជីវកម្មតាមសមុទ្រខៀវសមុទ្រក្រហមយើងដឹងហើយសមុទ្រក្រហមយើងចង់ចោះហើយព្រោះសិតតែឈាមបាទហើយសមុទ្រខៀវហែមើលថ្លាហើយត្រជាក់ត្រជុំអញ្ចឹងគេឲ្យខ្ញុំចង់អធិប្បាយថាតើខ្ញុំយុទ្ធនាការយ៉ាងម៉េចយុទ្ធសាស្ត្រយ៉ាងម៉េចដើម្បីធ្វើអាជីវកម្មជោគជ័យហ្នឹងឲ្យតាមយុទ្ធសាស្ត្រអីគេខ្លះខ្ញុំពីដើមមកខ្ញុំមិនសូវបានដឹងព្រោះខ្ញុំជាពេទ្យខ្ញុំមិនបានរៀន business អញ្ចឹងខ្ញុំចេះធ្វើទៅតែវា formulate មកវាតាមអាប្រកណិតយើងឲ្យប្រំទុំទៅបាទអញ្ចឹងបើខ្ញុំកលេចមើលអាជីវកម្មរបស់ខ្ញុំភាគច្រើនវា blue ocean ច្រើនតែចង់ 90% ហើយក៏ប៉ុន្តែគឺការវាត្រូវការ overlapping វាអត់មាន listing clear line ទេវាអត់មានបែងចែកបងទៅច្បាស់ទេ business ក៏ដោយក៏ប៉ុន្តែនៅប្រទេសខ្មែរគឺប្រទេសមួយដែលក៏អត់យល់គាត់នៅក្មេងគាត់នៅស្ទើរច្រើនប្រជាពលរដ្ឋយើងណាយើងតែមកឆ្លងកាត់អាការអប់រំវិស័យបរិមឹងទៅគាត់ចាប់អរងចង់បានទទួលទានមានបានរស់ស៊ីចឹងទៅអញ្ចឹងយុវជនយុវបញ្ញវន្តសម័យឥឡូវគាត់កំពុងតែពុះគំជ្រោលតែមុននឹងនិយាយចូលចំណុចថប់នេះខ្ញុំចង់ផ្ដាំផ្ញើដល់បងប្អូនទាំងអស់គ្នាព្រោះខ្ញុំគិតថាបងប្អូនវាច្រើនតែចង់ធ្វើខាង businessប៉ុន្តែខ្ញុំមានអារម្មណ៍ថាហងៃវាមានសកាសាលាច្រើនណាស់ផលតែខូចបងប្អូនទាំងអស់គ្នាណាព្រោះខ្ញុំមានអារម្មណ៍សំទោសដាក់រៀបចំអាជីវកម្មស្អី workshop នេះក៏ប្រកាន់ខ្ញុំនិយាយចំមកវាច្រើនពេកអញ្ចឹងធ្វើឲ្យក្មួយមួយទាំងអស់បងប្អូនទាំងអស់ផលវាអត់មានគេហៅថាអេសចំកន្លែងមួយអាប់រមាស់ណា5 10នាទី10នាទី5 10នាទី10នាទីមកស្ដាប់ហើយរំភើបហើយទៅវិញទៅមិនវែងបាទអញ្ចឹងខ្ញុំក៏ប្រាប់ថាគ្មានអីរៀនខ្លាំងជាងរៀនការពិតនៅក្នុងសាលាទេរៀនខ្លាំងក្នុងសាលាហើយរៀនហើយធ្វើការប្រើឬធ្វើការប្រើចេញមកវិញចូលការខ្លាំងជាងស្ដាប់សិក្ខាសាលានេះ10ដងទៀតបាទហ្នឹងគេថារៀនពិតហើយដល់ពេលរៀនចេះហើយចេះធ្វើការហើយយល់ហើយអញ្ចឹងយើងគ្រូស៊ីស្រួលណាស់ដោយបកចេញហើយមួយទៀតផងដែរខ្ញុំចង់ផ្ដាំខ្ញុំយកឱកាសផ្ដាំផងចំណឹងចាប់តាមខ្លួនគាត់ថាធ្វើអាជីវកម្មអញ្ចឹងមានន័យថាយើងចេញមកយើងត្រូវរកស៊ី business ឲ្យរៀន business តែមិនធ្វើអ្នករៀន business ក៏ប្រហែលធ្វើ business man ណាអ្នករៀន business ក៏ជាចាំធ្វើគ្រប់គ្រង manager គេប៉ុណ្្នឹងឯងតិចណាស់អ្នកធ្វើ business man អ្នកធ្វើ business man គឺ business ទៅលើអាជីវកម្មមួយចំណែកមួយខាងវិស្វករសំណង់ខាងផលិតអីមួយខាងអ្នកបង្កើតអីមួយអញ្ចឹងទៅអ្នកខាងធ្វើកុំព្យូទ័រអ្នកដុកទ័រពេទ្យដុកទ័រថ្មីអ្នកគ្រូបង្រៀនអីគេអាចជំនាញគេមួយមួយដល់គេរៀនចប់ទៅធ្វើការជាមកឆ្អិនទៅគេទៅបើកគ្រូសៀកខាងហ្នឹងដោយថាខ្ញុំរៀនធ្វើជាសាស្ត្រាចារ្យបរៀនយូរទៅយល់ឆ្អិនពីសាលាឆ្អិនទៅបើកសាលាហើយពេលហ្នឹងថាចុះមិនលោកគ្រូចេះបើកបើអត់មាន business ផងក្មួយបងប្អូនទាំងអស់គ្នា
business គាត់ទៅគ្រប់គ្រងនេះបច្ចេកទេសគ្រប់គ្រងនេះណាគេជួលយើងទៅដើម្បីជួយគ្រប់គ្រងក្រុមហ៊ុនគេជួយគ្រប់គ្រងមនុស្សឯងប៉ុន្តែ business នេះយើងចេះឯងបន្ទាប់ពីយើងជំនាញកាន់មួយណាអញ្ចឹងបងខ្ញុំនិយាយថាដំបូងគឺចាប់អាជីពមួយណាឲ្យច្បាស់រស់រៀនឲ្យឆ្អិនហ្មងហើយគេថាចង់ធ្វើ business ជោគជ័យមិនថាធ្វើខាងអីទេចាំ14ចំណុចឲ្យខ្លាំងបំផុតបាទទី1ធ្វើអីក៏ដោយដែលយើងមានចំណង់ចំណូលចិត្តខ្ពស់អានោះងាប់ព្រោះហ្មងឲ្យតែមានចំណង់ចំណូលខ្ពស់យើងត្រូវទៅជោគជ័យដែរពេលយើងមានចំណង់ចំណូលចិត្តខ្ពស់នៅលើអ្វីមួយចាប់អារម្មណ៍ឯមួយយើងភាច្រើនជាបំផុតទេយើងទៅស្វែងយល់ដែរទៅសាវជ្រាវដែរទៅសិក្សាទៅអានទៅមើលទៅតាមដានដែរអានោះយើងមានចំណេះដឹងដែរចឹងយើងមានចំណងចំណូលចិត្តយើងមានចំណេះដឹងតទៅពេលយើងមានចំណេះដឹងភាគច្រើនយើងអត់គួរស្ញាមទេព្រោះយើងតកហល់យើងចូលចិត្តខ្លាំងយើងទៅធ្វើការយើងទៅធ្វើខាងហ្នឹងប្រឡូកខាងហ្នឹងដល់ពេលចឹងទៅយើងចំណេះចង់ចូលចិត្តក៏មានសក្ដិចំណេះដឹងក៏មានក៏រៀនចប់ហើយក៏ពេលចឹងគាត់រៀនក៏អត់ដែរស្ញាមក៏ធ្វើការ3ឆ្នាំដល់រៀនចប់បាន3ឆ្នាំហើយគាត់ទៅប្រឡូក5ឆ្នាំទៀតក៏យកពិសោធន៍អញ្ចឹងទី3យក experience ហើយបើគាត់មានចំណងចំណូលចំណេះចំណេះដល់ចំណងចំណូលចិត្តចំណេះដឹងហើយ experience អញ្ចឹងគាត់ចេញទៅវិញគាត់ធ្វើការគឺបាន5ឆ្នាំគាត់មានជា expertise ជំនាញហ្មងចំណេះចំណងចំណូលចិត្តចំណេះដឹងពិសោធន៍ជំនាញហើយបើគាត់មានអាគុណនឹងហើយគាត់ទៅធ្វើអីក៏ដោយបរាជ័យមកស្ដីខ្ញុំមិនកម្របរាជ័យមកកម្រមកចឹងចាំឲ្យច្បាស់ធ្វើអីក្រៅ4ហ្នឹងហើយដល់យកខ្លះអត់ទាន់គេព្រោះគេហៅថាចង់ entrepreneur ហ្នឹងត្រូវចេះរស់ស៊ីវ័យក្មេងអាហ្នឹងគេចង់ entrepreneur គេមានន័យថាអាយុវា35 39 40យក entrepreneur មិនទាំង18 21 22រៀនអត់ទាន់ចប់គិតអត់ទាន់បែឆ្ងាយសិផលតាមអានដើរអត់ទាន់ឃើញមើលអត់ទាន់អស់យល់អត់ទាន់ជ្រៅអាហ្នឹងហើយយើងមកថាធ្វើយក entrepreneur អាហ្នឹងដូចបេះខ្មួយមួយស្វាយខ្ចីយើងមកបន្ទុំមកលួយគ្រប់គ្នាហើយចឹងតែថាំងមើលគេថាមានគេធ្វើជោគជ័យគេថាមានធ្វើជោគជ័យហើយទៅតាមគេឥឡូវក្មេងមើលលើលោកផែនដីទាំងអស់ដាក់មានធ្វើជោគជ័យមានប្រមាណគ្រាប់0.00001ដងហើយឥឡូវគេហៅថាចាច់ដល់និយមអាកាសនិយមហើយនឹងជ្រៀវជ្រៅនិយមការចេះដឹងហើយបើយើងនិយាយមហាសទ្ធិមែនតើនិយាយថាគាត់ជោគជ័យមែនតើហ្មងគេថាសិតតែ drop out ហើយជួលលោកគ្រូមួយមួយ drop out មិន drop out ពី PhD program នៅសាលាមហាសកលវិទ្យាល័យទី1ទី2លើលោកបើយើងគិតទៅស្មើ PhD យើង10ដងគ្នាអញ្ចឹងមានថាធ្វើអីក៏ដោយត្រឡប់ថយក្រោយវិញខំរៀនហើយខំយកចំណេះដឹងយកពិសោធន៍ហើយធ្វើការយ៉ាងតិចក៏5ឆ្នាំដែរហើយបើចេញមកវិញទៅធ្វើខាងហ្នឹងចឹងពីច្រើនបងប្អូនជំនួសជួបខ្ញុំថ្ងៃពុទ្ធ5ឆ្នាំ4ឆ្នាំហើយខ្ញុំច្នៃពេលជួបខ្ញុំសុខចិត្តបោះបង់ពេលវាសំខាន់ខ្ញុំហើយសួរទៅគឺគាត់ចង់ធ្វើច្រើនសួរតើមានចំណេះដឹងអត់មានពិសោធន៍អត់មានចំណងជួយខាងហ្នឹងអត់ហើយចុះមានលុយអត់ហើយចង់ធ្វើមិនទៅតែគាត់ចង់ដែរថា define yourself ណាហើយដល់ពេលធ្វើទៅរៀនចប់ទៅធ្វើមកយើងចេញប្រឡូកហូស៊ីពេលហ្នឹងយើងអត់ឈាមរាវយើងអត់ហក់លោតយើងអត់គិតប្រេះប្រដាស់យើងអត់ចេញបោកគេយើងអត់យកលុយទៅវិយោទន់យើងយកចំណេះដឹងទៅវិយោទន់ហើយហងឲ្យបងប្អូនទាំងអស់គ្នាយកចំណេះដឹងទៅវិយោទន់អត់ទេយកលុយទៅវិយោទន់
ហើយតាំងគេធ្វើចឹងជោគជ័យដែរមើលប្រោនអូមើលស្អីជីសិលាមើលលោកអុកញ៉ាមីងលីមើលចេះចេះខ្ញុំសួរលោកគ្រូអូបូនអរគ្នាយកបុគ្គលមួយណាមួយដែលថាពិបាកដៃទៅទេមកហើយធ្វើជោគជ័យមកកាប់ខ្ញុំមានណាមួយពិបាកដៃទៅទេឬថាអត់អីសោះមកធ្វើមួយមួយសិតតកូនមហាសទ្ធិម៉ែឪមានណាស់លួយបោកចូលគ្នាទាំងក្តោងរាប់មានបោកទៅមកក្តាំងពេញបោកអង្គើនេះឡើយហើយយើងអត់មានអីយើងតែប្រៀបធៀបអញ្ចឹងដែរឆ្លាក់ទៅទាំងអស់គ្នាហើយដល់ពេលអញ្ចឹងយើងព្រោះថ្នាក់ណាស់ណាព្រោះថ្នាក់មែនតើហើយរងថ្ងៃខ្ញុំមានអារម្មណ៍ថាសុខាសាលាចំនួនគឺដូចផងផលក្មេងជ្រុលជ្រួលស្ដាប់ហើយបែបដូចពុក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 ប៉ុន្តែតទៅផ្ទះវិញដូចអនុណាហើយអេះមនុស្សអេះកន្លែងណាអេះអត់បាត់ល្មមអេះអត់ជាជ្រៅអញ្ចឹងទៅអេះក្នុងពីបែបដូចនោះវិញទៅអេះពីក្នុងកោសកាវិញអេះដល់ចញ្ញាញ់ខួរខ្លួនឯងតាមសភៅតាមសភៅអាទិរីតាមសភៅប្រឡំលោកតាមរឿងកុនដ្រាម៉ាហើយយើងរឿងសភៅអត់ដែរអានហើយអានអានតែរឿង strategy យុទ្ធសាស្ត្រធ្វើតែមានមហាថៃដល់ចឹងវាគាត់ដល់ប្រភពពណ៌ខ្លៅពេញនឹងពេញគ្រួក្បាលតែដល់ពេលអាស្អីធ្វើឲ្យមហាសថៃទៅវាធំបានចំណេះដឹងពិសោធន៍ឆ្លងកាត់ជូចត់ណាស់ពិបាកយល់ដឹងតំណតំណងអត់មានហើយឡើងមានមកពេលណាហើយសួរតាមានប្រមាណអ្នកអានសភៅបាទសិនមើលកុនជួយចិត្តមើលរឿងឆេវឆាវឆេវឆាវថាអេកសាយមិនរំភើបអីចឹងទៅដល់ចុងក្រោយមកសប្បាយចិត្តអស់ហើយថាទៅអានសភៅជួយចិត្តអានសភៅណាគាត់ថាយុទ្ធសាស្ត្រយុទ្ធសាស្ត្រចឹងទៅទោះសួរអាសភៅដ្រាម៉ាអាកុនរឿងដ្រាម៉ាតែមើលឲ្យវិញធ្វើយើងគួរពិចារណាហើយធ្វើយើងលូតលាស់ហ្មងចេះច្រើនហ្មងហើយមើលសភៅរឿងសាមលីឬក៏រឿងអាសូសូលព្រោះអានសៀវភៅ drama novel ឬក៏ non fiction អានអស់ហើយសម្រាប់អារម្មណ៍ថាវាចំណេះយើងវាធ្វើឲ្យយើងទន់ខ្លួនធ្វើឲ្យយើងចាក់ទុំធ្វើឲ្យយើងយល់ជ្រឿជ្រៅធ្វើឲ្យយើងពិចារណាធ្វើឲ្យយើងចេះអត់ធ្មត់ធ្វើឲ្យយើងចេះគិតវែងឆ្ងាយហើយវាសំសមគេហៅថា respect is earned credit not is built credit គេថា build វាណាបាទ respect ទៅ earn ចំណេះដឹងដូចគ្នាដែរ you have to earn itមកកលាក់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 ក្នុងជាជីវិតយើងហើយថាចូលក្នុងចុងមានវាមានមជ្ឈមភាពអមានគឺ56បាទអញ្ចឹងយើងត្រូវទី1យើងត្រូវដឹងណាបើមិនអញ្ចឹងទេធ្លាក់ទឹកទាំងអស់គ្នាហើយស្រុកខ្មែរប្រទេសកំពុងអភិវឌ្ឍខ្លាំងណាចុងខ្ញុំអាចនិយាយថាចុងចូល 60% sector feel យើងអត់បានវាយកអត់មានថាបានរឿងខាងផលិតជីរឿងខាងផលិតរោងចក្ររឿងខាងផលិតធ្វើផ្លែឈើរឿងខាងធ្វើដាំដំណាំជលំចេញរឿងខាងធ្វើបច្ចេកទេសសំណង់នាំចូលហើយនាំចេញផលិតធ្វើអីមួយឲ្យផ្សំជា original ហ្មងគេថាប្រទេសណាស្អីក៏គេមានពី A ដល់ C 1,000,000 ដងយើងពី A ដល់ C អត់តង់វល់ជុំហើយដល់ពេលពួកអត់មានណាសិក្សាអត់មានចង់ធ្វើអត់មានចង់អានអត់មានចង់សាវជ្រាវធ្វើតាណៃណៃមកក្នុងបន្ទប់នេះនឹងទៅប្រជុំប្រមាណរាប់ពាន់បន្ទប់ទៀតហើយដែរណាធ្វើណៃណៃ you have an time market an time market market ដែលមិនទាន់ប៉ះ you have business space
ណា business opportunity ដែលមិនតមានអ្នកណាធ្វើដែលមានគេហៅថា business ណាដែលគេមិនតាន់ប៉ះមិនតាន់ធ្វើមិនតាន់មើលឃើញមិនតាន់យល់មិនតាន់ចាប់ច្រើនមែនតើហើយជួនកាលសំលុយសំលុយច្រើនទៀតហើយទៅបាច់ទៅណាទៅទៅសិង្ហបុរីមួយបានឬក៏ទៅទៅថៃមួយបានហើយមកវិញកុំអោយទៅទៅ shopping ទៅទេហើយភាគច្រើនគាត់អត់មានមិនទៅគឺចូលទៅសៀមផារីកុនស្អីស្អីអស់ហ្នឹងចូលទៅមើលប្រទេសគេគេមានអីខ្មែរយើងអត់ទាន់មានហ្នឹងឯងគេកំពុងតែធ្វើអីខ្មែរយើងអត់ទាន់ធ្វើតែឯងគេកំពុងផលិតអីយើងអត់ទាន់ផលិតនឹងឯងគេកំពុងតែសង់អីយើងអត់ទាន់សង់នឹងឯងគេកំពុងតែបដោះអីយើងអត់ទាន់បដោះនឹងឯងអាហ្នឹងយើងត្រូវនាំចូលទៅអស់ហ្នឹងទៅធ្វើគំតាមគ្នាបើកាហ្វេកាហ្វេរហូតដល់ខ្ញុំលក់ចេញចំណេញហើយដាក់ទឹកទាំងអស់គ្នាបន្តទៀតជំនាន់នោះគេបើកនោះគេលក់ចំណេញចំណេញមកតាគ្នាទៅគេឈប់លក់ហើយធ្លាក់អាលំទាំងអស់គ្នាហើយណាគួយចំណេញទៅយកពេលវេលាទៅយកលុយទៅចោលទៀតអានេះខាយកវាយកទុនលើលុយអាលំកុំយកលុយទៅវាយកទុនយកចំណេះដឹងទៅវាយកទុនឲ្យចេះឲ្យដឹងឲ្យយល់ឲ្យស៊ីចំណេញហើយបានយើងយកលុយទៅដាក់ហើយយើងអត់ទេលុយលេដាក់ដូចរឿងបាយខំលបាញ់បាយខំអញ្ចឹងរាយអញ្ចឹងដាក់នេះតិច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 វើវើរុំជុំវិញដល់ពេលអញ្ចឹងអត់ដឹងសមត្ថផលទេអានេះពឹងតែក្រុមនេះធ្វើអានេះពឹងតែក្រុមនេះធ្វើរាយអរុងសមាគមណា CIC JCI YEA CCWEA BNI សើតសមាគមហត់ទៅហត់មកហត់ទៅហត់មកហើយដល់ពេលអញ្ចឹង loss in the crowd lossin networking ដល់ចុងក្រោយហត់ខ្សោះហើយទៅផ្ទះវិញនៅតែលងឹតលងល់នៅតែលងឹតនៅក្នុងដាតនៅតែបេះដូងឈឺហើយខ្នងអេះអត់បាត់មកអូនអូនទាំងអស់គ្នាគេហៅខ្ញុំមកនិយាយពី business សមុទ្រខៀវសមុទ្រក្រហមខ្ញុំចង់ចំណាយពេលវេលារបស់ខ្ញុំតិចវាសំខាន់ជាង business សមុទ្រខៀវសមុទ្រក្រហមទៀតមកប្រាប់អូនបងថាហោកន្លែងណាដែលអេះទៅវាបាត់រមោះអេះឲ្យស្រួលហ្មងណាបើមិនចឹងទេបងឯងបន្តជំនាន់ទៅជំនាន់ពោពេញសស្វាយបន្ទុំខ្ចីទៅអស់មួយទីប្រទេសហើយកុំយកប្រមាគាត់មកឧទាហរណ៍កុំយកចាក់មកកុំយកសាក់ការីបើឯងកុំយកនៅនេះនៅនោះសរោចិច្ចសរោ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 1%ដែល drop out ពី PhD program របស់មកមកសកលវិទ្យាល័យលើលោកផែនដីលេខ2ដូច្នេះហើយត្រឡប់ទៅវិញរៀនតាមសន្ទប់ឲ្យជ្រៅរៀនហើយធ្វើការរៀនធ្វើការរៀនធ្វើការឲ្យចេញមកទៅប្រឡងចូលចង់ថាធ្វើយ៉ាងដៃទី1យើងពិចារណាសុភ័ក្រវិញឆៃពោះ wisdom ទលំទលាយការពិចារណាវែងឆ្ងាយភាពអរំចរចាអត់ធ្មត់តអ្នកតំណងចាស់ទុំរួមរីរយៈតៈជាប្រិយភាពដឹងធំដឹងតំដឹងខុសដឹងត្រូវដឹងជ្រៅដឹងរយៈឥឡូវយើងអត់ផងគុំមិនតែនិយាយមួយនេះចង់ធ្វើ business មិនមែនមួយគ្នាអត់ចេះនិយាយផងហើយសង្គមយើងអត់បរៀនផងពួកយើងនឹងហើយអឺហើយតែ business មួយអ្នកណាគេជើងអូនអូនទាំងអស់នេះស្តាប់ឲ្យច្បាស់ណាយកអាខួរខួរ COORE Foundation ចំណេះគោលហ្នឹងស្មាតុបុកដកបានប្រាក់ឲ្យណែនដល់ពេលអញ្ចឹងទៅខ្ចូលវាយមកទៅណាក៏បានដែរអញ្ចឹងយើងក៏មកតតកំហល់នៅក្មេងណាស់ពេលវេលានៅច្រើនណាស់
ខ្ញុំ36តើខ្ញុំចាប់ដើមហើយមួយមួយទៅអាយុប៉ុណ្ណឹងគេដឹងខ្ញុំឃើញគេមានឥឡូវវាមាន2 3សង្គមអាមួយយើងខំរៀនកូនអក្រចង់មានខ្វាយខ្វងគេអាមួយទៀតកូនអត់មានម៉ាក់រៀលស៊ីអីលោរាប់លានគេចង់ហ៊ុននឹងបើកអាលុំ20ម៉ឺនទៅអត់អីកូនចាប់ដាក់កន្លែងមួយទៀតយើងទៅអស់ដល់2000ហ្នឹងម៉ែជេអ៊ូជេបងអូនជប់រាប់អានមិនពាក់ជប់រាប់អានគេទៀតយើងអត់លេងសើចបានទេណាយើងដើរតាម mainstream កុំដើរតាមអាគេហៅថាភាគរយទូចបំផុតអញ្ចឹងត្រឡប់ថាឥឡូវយើងចេះអស់ហើយរៀនហើយដូចខ្ញុំនិយាយមិនហើយហើយឥឡូវមានពិសោធន៍ធ្វើការអញ្ចឹងធនធានមានពេលចប់5ឆ្នាំពីការងារណាធនធានមានធនធានមានន័យថាយើងចេះតាំងពីរឹសបុគ្គលិកយើងចេះតាំងពីសម្ភារបុគ្គលិកយើងចេះតាំងពីបរិយាបុគ្គលិកយើងចេះតាំងពីគ្រប់គ្រងបុគ្គលិកហើយយើងមាន resource យើង resource មិត្តភ័ក្តិមានតាមអ៊ីនធឺណិតតំណងទីផ្សារដឹងកន្លែងណាយើងដឹងអស់ហើយមានតាំងពីអ្នកដៃគូស្គាល់ចុះឈ្មោះមិនច្បាស់ទៅណាណាគេពឹងបានមានតាំងពី source of fund fund នឹងទៅយកពីណាគេណាគេឲ្យណាគេជួយវាហោះមកឯងហើយជួនកាលមួយមួយទៅធំផ្សេងគេមក1000គេមកឲ្យស្រែទៀតហើយពេលណាក្មួយចេញមកហើយធ្វើការឲ្យចាស់ទុំហើយណាមានមានច្រើនណាស់គេថាក្មួយបើចង់រស់ស៊ីខ្ញុំមានលុយណាទៅកាន់ឲ្យខ្ញុំពូទី1ក្មួយចាស់ទុំទី2គិតពិចារណាបានជ្រៅទី3និយាយស្ដីបានល្អទី4មានចំណេះដឹងខ្ពស់ទី5មើលរៀងរើគឺចាស់ទុំល្អតែថាមិនអាចបោះបង់លុយខ្ញុំចោលព្រៃដែរពូខូចគិតទៅយូរទៀតឥឡូវក្មេងចាំអីខ្លះខ្ចី500ទៅបាត់ទៅអត់ខ្វល់មកអត់ទាន់ដឹងពីអាភិតថ្លៃឈ្នួលពីសំដីមួយម៉ាត់គេការកំឲ្យកលាស់ហ่ะបាទយើងអត់ទាន់មានអីអញ្ចឹងមានតែឥឡូវអញ្ចឹងមានអស់ហើយយើងទៅរស់ស៊ីគិតពិចារណាមើល Don't follow sunrise sunset កុំឲ្យហោះទៅតាមវាសានរៃតាមគេ sunset គេអារម្មណ៍បាត់ហើយគេហោះទៅបាត់ហើយយើងគេអារម្មណ៍ហើយអត់ដឹងពី demand supply អត់ពីដឹងសោះស្អីគេ demand ហើយមួយមួយ demand ណាដឹងតែ real estate ដឹងតែ cafe ដឹងតែសាងសង់ដឹងតែសាលាដឹងតែប្រទេសខ្មែរទាំងមូល very very rich open ដល់សក្តានុពលមែនតើហើយ very diversified ច្រើនណាស់ជំនាញហើយកុំតាមគេបើមួយមានអារម្មណ៍ថាខ្ញុំចង់ធ្វើអីហើយតែធ្វើអាហ្នឹងទៅមានតែមួយម្នាក់ចំណេះដឹងមួយថ្លៃជាង6លានដុល្លារទៀតឥឡូវអត់មានសុំតែខ្ញុំហ្នឹងអត់នេះឲ្យខ្លាំងមួយហ្មងចំណេះអត់លេងមកដាក់មក 4-5000 ម្នាក់នៅតែធ្វើកើតហូរណាក់ CFO ហ្វាយថ្ងៃមួយ5000ហើយឲ្យទៅប្រមាណប៉ុនក៏ឲ្យដែរធ្វើអត់កើត HR director មួយដាក់ចំណាយហ្មងគាត់ថាបើមកគឺដូចបាត់ដៃហ្មងប្រព័ន្ធធនធានមនុស្សច្បាប់ទម្លាប់អីទាំងអស់អត់មានហ្មងមានតែអត់រៀនយើងសតខាត់ហ្នឹងតាមសតខូសនេះសតកាត់តាមសតខូសនេះតែចុះយើងអត់ចេះហើយដល់ពេលអញ្ចឹងគេមកចុងក្រោយបានធ្វើការបម្រើគេខ្ញុំចេះគេមកប្រទេសបងតេងមកកណ្ដាលជាបងតេងមកជាគ្រប់ក្រុមហ៊ុននោះពួកយើងអត់ចេះយើងចេះតែមកឆាមកឈួលលើភ្លើងឆេះអញ្ចឹងដល់ពេលឲ្យកាត់ឲ្យកាត់កាត់ឲ្យតំណាក់ត្រង់តំណាក់កាត់ឲ្យទៅចោះចាស់ចោះចោះអាកាសអញ្ចឹងរឿងលុយគេកាត់រឿងបច្ចេកទេសគេកាត់រឿងគ្រប់គ្រងគេកាត់រឿងផលក្បាលអញ្ចឹងយើងធ្វើគួរតែភ្ញាក់ឡើងហើយសូមឲ្យបងប្អូនទាំងអស់ទៅរៀបចំសិក្ខាសាលានេះខ្ញុំឃើញអ្នកខ្លះក្មេងៗខ្ញុំរៀបចំនិយាយខ្លួនឯងលើអាខុសនាំនេះធ្វើខុសទាំងអស់គ្នាធ្លាក់ទឹកទាំងអស់បណ្ណះទៅហៅនិយាយកុំឲ្យ
ចង់បានតណ្ហធំធំដើម្បីលបីសុខាសាលាដែររឿងមួយគឺមួយអាក្លឹមលាយឲ្យឆ្អិនអេះឲ្យបាក់ល្មោះស្ដាប់ឲ្យជីកឲ្យអេះបែកដូងបើវាអួលឈឺអេកេងភេងនៅក្នុងហ្នឹងហើយមួយមួយចង់បានដល់គ្នាច្រើនមកធ្វើនិយាយ5ទី10ទីនិយាយតាមអីផងដល់មកខ្ញុំតាមអីដល់មកខ្ញុំចាប់ហើយតែឲ្យ10ទី5 10ទី20មកដល់ខ្ញុំរាប់និយាយម្ដង2ម៉ោងទៅ3ម៉ោងនៅកំពង់សោម8ឆ្នាំគេហើមទៅរហូតបាទហើយនៅតែមិនគ្រប់ផងថាខ្មៃរៀនអីមកសួតខាត់ដល់13តែអារម្មណ៍ចឹងខ្ញុំអត់ចង់ចូលនឹងចឹងទេហើយខ្ញុំសុំទោសសិក្ខាសាលានេះយើងនៅចំពោះក្មួយក្មួយហើយមិនមែនថាបបាក់ទឹកចិត្តគាត់ទេក៏ខំប៉ុន្តែខ្ញុំមានថាមានអូនខ្លះគាត់រៀបចំហើយគាត់និយាយគ្នាគាត់អីគ្នាគាត់ទូតាទៅទៅគាត់មានច្បាប់ទម្លាប់ចែកទេខុសក្បួនខុសក្បាច់ក្បោទាំងអស់ហើយស្ដាប់ទៅឲ្យតែឃើញមនុស្សមកច្រើនអស់ចាហើយនាំគេតាខ្ញុំសុំនិយាយតិចចុះមកកាន់ផងហើយមានកូនអមៀនម៉ាក់អូមៀនអញ្ចឹងគ្រប់កូនក្រុមហ៊ុនហើយមានអ្នកខ្លះគេថាអឺអាហៀធ្វើបញ្ញាកូនមួយផងអានេះវាថាលេងច្រើនប៉ោឡាយចោលទៀតម្ដងទៀតអើកូនគ្នាឯងចឹងឲ្យទៅកាន់មួយទៅអានេះប៉ោឡាយឲ្យល្ងងឲ្យអត់រៀនអត់ចេះទៀតលើយើងកូនទៀតហើយធ្វើការយើងខំដាក់ពាក្យមកសិតតែបណ្ឌិតអនុបណ្ឌិតមកស្ដាប់ក្រុមអាគាត់ហ្នឹងហើយអាគាត់នឹងឃ្លៀវយើងឃ្លៀវមកពួចក្នុងក្រុមហ៊ុនហ្នឹងអាគាត់ឈួតយើងឈួតដូចគ្នាឥឡូវដូចមានច្រើនមែនតើជាពិសេសកូនត្រូវកែដល់បានរៀននេះហើយយើងគិតថាគាត់ត្រូវពួកអានមានមានស្អីក៏ត្រូវដែរអាហ្នឹងតែបន្តអត់ដល់ពួកធ្វើឲ្យអ្នកបុគ្គលិកហ្នឹងគេថាគ្នាខំរៀនដល់បណ្ឌិតហើយបណ្ឌិតហ្នឹងប្រើកើប្រើទៅគេថាណៃចេះពេកអញ្ចឹងប្រើតាមកូនអញនេះណាយុ810មិនតន់ហូបប្រដៃពោះក្បាលនេះវាធ្វើដឹកនាំយើងបានអាហ្នឹងហើយគ្រោះថ្នាក់ណាស់គ្រោះថ្នាក់មែនតើចឹងអរលោកអ្នកទាំងអស់គ្នាពិចារណាមែនទេបើយើងនៅតែធ្វើអញ្ចឹងទេហើយខ្ញុំជាចាស់ទុំមួយខ្ញុំអត់ចង់ជីកទុំតាមជាមួយទេខ្ញុំខ្លាចណាស់ចឹងមកខ្ញុំថ្ងៃមិញយកដៃពេល10ម៉ោង9ម៉ោង2ម៉ោង9ម៉ោង2ជួងការរហូតដល់ល្ងាចជួបភ្ញៀវឈ្មោះភ្ញៀវនោះនៅណាគេគេតាមមើលទៅអង្គញាមនិយាយបានជួបចឹងពួកគួយទាំងអស់គ្នាប៉ុន្តែហ៊ានក៏សូមណាត់ជួបជួបហើយបើស្វាក៏លឺស្វាទៅវិញគឺឡើងទៅវិញបាទគាត់ជួបយករបស់ចាស់គាត់ជួបចាញ់បោកគេគាត់ជួបសម័យសម័យជ្រើនគាត់សម័យដាក់អ្វីដែលគាត់អាចធ្វើបាន dream the real dream គាត់អត់សម័យអ្វីដែលថាឆ្ងាយពេកទៅរួយអញ្ចឹងតែពេកធ្វើ business ឥឡូវសមុទ្រខៀវហើយនាំដល់សមុទ្រខៀវដល់ម៉ោងបាត់ហើយអញ្ចឹងណាបើថាដល់ម៉ោងខ្ញុំដឹងខ្ញុំឈប់បានណាបាទទី1សាលាឥឡូវខ្ញុំថាសាលាសាលាមានបើកច្រើនណាការខ្ញុំបើកក៏ច្រើនមែនតើចូលចិត្ត100សាលាជាងគាត់ខ្ញុំបើកម្ដងឥឡូវសាលាលំចូលចិត្ត50សាលាចុះឲ្យហៅឈ្មោះមានដល់អស់ព្រោះហេតុអ្វីសាលាដូចគ្នាដែរមានន័យថាយើងអត់ដឹងធ្វើធ្វើតតាមគេសាលាណាដែលមាន discount វាអត់ដែរមានមហោបដែល discount ក៏មានដែរពីរហ្នឹងគេមិនដាច់ discount ទេមហោបមានថាហួសលេចាក់ចោលក្នុងហាងបើ discount មកហូបនោះគឺគេអត់ហ៊ានញ៉ាំទេមិនស្អីទេហើយសាលាដែល discount ដូចរបស់គាត់ហីមានអាហារឧបករណ៍ហើយនឹងជូនធ្វើបុណ្យមកហូបហើយតែមកហូប discount សាលា discount ចោលលុយអានេះ discount សិផៅ discount to Asian discount សល់តែមួយ discount មនុស្សយកគ្រូ discount មកទៀតបាទដល់ពេលអញ្ចឹងមិនតែ discount ចាក់ឆ្នោតទៀតដាក់ឡានដាក់ម៉ូតូហើយមិនធំប៉ុណ្ណឹងទេ
disco ថ្ងៃសៅរ៍អាទិត្យទៀតមិនហៅសិស្សមកវត្តមកសិក្ខាសាលាមករៀនមកទូទរៀងឌីស្កូមុខសាលាទាំងអស់ដើរមកសិតឡានសិតម៉ូតូសិតអាវហ្វ្រីខ្ញុំថាមកឲ្យប្រទេសខ្មែរឲ្យប្រទេសខ្មែរអញ្ចឹងខ្ញុំថាចូលលុយណាស់ខ្ញុំបើកសាមញ្ញបានហើយណាជាសាលាខ្ញុំបើកសាលាខ្ញុំមកបើកកន្លែងរោងចក្រផលិតឆ្នោតខ្ញុំមកបើករោងចក្រតង់ខ្ញុំមកបើករោងចក្រគ្រប់ជិញចាប់ discount នេះខ្ញុំបើកសាលារៀនហើយឥឡូវមានសាលាឧទាហរណ៍ហើយទាំងលោកគ្រូធ្វើមិនថាខ្ញុំធ្វើអ្វីដែលមាន value ហើយអ្វីដែលខ្ញុំអាចឆាចបានណាខ្ញុំ based on value cost ចុះ value ថាមិនលោកគ្រូធ្វើមិនដូចសាលាគេមានទិដ្ឋច្រើនគឺសាលា international ខ្ញុំបើកសាលា national ខ្នាត international ខ្ញុំបាច់ចង់ international គេទេខ្ញុំសាលាជាតិប៉ុន្តែខ្នាតស្តង់ដាខ្ពស់អញ្ចឹងមានន័យថាបាច់ចាំយើងដាក់ឈ្មោះអន្តរជាតិទេសាលាយើងសាលាអន្តរជាតិស្តង់ដាខ្នាតខ្ពស់ហើយក៏ប៉ុន្តែតម្លៃជាតិអញ្ចឹងថាមិនដល់50ថោកសាលាខ្ញុំ1000ខ្ញុំឡើងពីមុន600ប៉ុន្តែចូលមកក្នុងសាលាខ្ញុំនៅប្រទេសអាមេរិកអត់ស្នើវិន័យនៅប្រទេសអាមេរិកអត់ស្មើសម្ព័ន្ធភាពនៅប្រទេសអាមេរិកស្មើទេប្រឡង11ឆ្នាំលេខ1រហូតគ្មានសាលាណាស្មើទេក៏ប៉ុន្តែសាលាផ្សេងឈ្មោះអន្តរជាតិចូលទៅណាដែលស្គាល់ដូចខ្ញុំនិយាយថានៅតលេយើងតលេគេហៅថាលូអន្តរជាតិទេផ្លូវយើងថាផ្លូវធំសាលាជាតិទេសាលាខ្លះអន្តរជាតិដូចធំសាលាជាតិចឹងដែរបាទមានន័យថាមានឈ្មោះអត់មានគុណភាពអត់មានសេវាកម្មអត់ចេះ define ហើយ define យ៉ាងគេ define ឡើងគឺមានន័យថាតែលុយហើយកូនខ្មែរយើងគាត់ឆោតខ្លាំងហ្នឹងឲ្យត្រឡប់បោះហ្នឹងថោកគឺទៅហើយក៏បងថ្លៃណាស់ទៅទៅអញ្ចឹងថ្ងៃសាលាទៅខ្ញុំមានតែប្រឡងក្រុមខ្ញុំទាំងអស់នេះសិតតែ5000ឡើងលើមិនតែប្រឡងឆ្នាំណាអត់ដែរលើខ្ញុំទេក្រុមខ្ញុំឡប់ហូតសាលាខ្ញុំថោកជាងគេហើយប៉ុន្តែចូលទៅស្តង់ណាអញ្ចឹងយើងអត់ចេះបែងចែកទេអាហ្នឹងគេហៅថា you create your own space you don't have to worry ហើយសាលាណាគេថាចុះសាលានេះដាក់ទៅមកផ្នែក10000ទៅទៅធ្វើបាច់បានចង់មកនៅជាន់ក្នុងជាន់កែជាន់ជើងខ្ញុំនៅតែ100នៅតែ50នាក់ព្រោះគេមិនអាចចន្លងបានទេរស2ចេញពីកៅអៅបេតុងយើងមកចេញពីឆ្នោតកាត់ពីសោមកចេញខ្ញុំអានសភៅរាប់ពាន់រាប់ម៉ឺនក្បាលមកចេញពីខ្ញុំមើលកុនរ៉ូម៉ែនទិកត្រាំបាននៅវល់មកគ្រប់កុននៅអាមេរិកទាំងអស់ចេញមកតាំងពីខ្ញុំមើលទស្សនាប្លែកតាំងពីខ្ញុំរហូតអស់ឲ្យអានខ្ញុំតែអានរបស់ណាគេអង្គុយអានអត់អីធ្វើខ្ញុំអានតែមើលក្នុងសភៅ Legal Dictionary អត់អីធ្វើខ្ញុំតែអានមើលវិចារណក្រមទៀតហើយចាំមកកង់ប្រគួតប្រជែងក៏ឈ្នះដែរអានោះគេហៅថា unique you create your own space you create your own entity you create your own market your own opportunity លោកគ្រូអ្នកគ្រូដែរគេនៅ business class ស្ងាត់ណាណាអត់ចេញមុខអត់ប្រគួតប្រជែងអត់ខ្វល់គេហៅថា monopoly វាដល់ monopoly monopoly វាដល់ monopoly business យល់ទេមានតែយើងធ្វើតែម្នាក់ឯងអត់មានអ្នកធ្វើទេក៏ប៉ុន្តែយើងអត់ monopoly គេទេយើងអត់system យើងអត់ monopoly មានតែយើងអត់គៀបគេយើងអត់មានថាអានេះមានទៅវាអត់មានអាងតែមានតែឯងប៉ុន្តែ
រូបឡើងថ្លៃអញ្ចឹងចុះមែនទេយើងធ្វើរបស់ហ្នឹងគឺថាមានតែយើងចេះធ្វើមានតែយើងល្អជាងគេមានតែយើងធូរថ្លៃជាងគេហើយអត់មានណាចាំធ្វើអញ្ចឹងរបស់ហ្នឹងគឺយើងមិនអត់ប្រឡាយតែយើងអត់មិនអត់ពលីគេនេះយើងអត់ខៀវសង្កត់គេយើងអត់ជៀវប្រជែងគេឲ្យតែជាងដួលនឹងអត់ទាំងអស់អញ្ចឹងហើយអាកន្លែងហ្នឹងមួយគឺបញ្ហាដែលថាខ្លួនខ្វាយអត់មានអញ្ចឹងរៀនធ្វើអីដែលគេអត់ទាន់មានយើងធ្វើហើយអានឹងគេត្រូវការណាស់ប៉ុន្តែគេមិនដឹងតរោណាខ្ញុំជួនកាលគាត់ត្រូវការឆ្នាំដំបូងណាឲ្យគ្រូសាខ្ញុំគាត់ផឹកដើម្បីអតីតពោះនឹងខ្ញុំហូតទៅតអាមេរិករហូតដល់ថាថៃដល់ពេលខ្ញុំចាប់មកតាមម៉ាស៊ីមួយថាឲ្យទិញមកលក់មកគុំខ្មែរត្រូវការឥឡូវអើដល់ពេលយកមកដំបូង120ពួកខ្ញុំសរសេរឲ្យបុគ្គលិកខ្ញុំអស់ឥឡូវសល់60ឥឡូវសល់40ឥឡូវសល់30ឥឡូវសល់20ទៀតនេះប៉ុន្តែនាំមកចុះប៉ុណ្ណឹងមានថាគាត់មានមកហើយអញ្ចឹងធ្វើអ្វីដែលគេអត់ទាន់មានហើយចាំបាច់គេត្រូវការធ្វើអ្វីដែលគេត្រូវការមិនតែរកមិនឃើញហើយតែធ្វើអ្វីរកមិនឃើញតែយើងអាចរកឃើញហើយនឹងផ្នែកយើងយកមកនិយាយរួមទៅកុំមើលជុំវិញយើងណាក់គេណាកុំធ្វើមានទេកុំធ្វើមហាស្អីគេកុំធ្វើជោគជ័យកុំមើលអាហ្នឹងហើយកុំអានអ្វីថាអេអត់បានរបស់យើងណាហើយសួរខ្លួនយើងថាខ្ញុំចង់ធ្វើអីមើលកូនក៏ឃើញនៅទូទូក៏ឃើញទៅសុកគេក៏ឃើញបាច់ទៅសុកគេផងទូទូក៏មានដែរគេមានស្អីឆ្លាតអ្វីក៏មកគេមិនហ្នឹងសុកខ្មែរយើងមានអត់ចុះហើយអ្វីគេផលិតហ្នឹងទៅសុកខ្មែរមានអត់ចុះហើយអ្វីគេចេះសាសនានេះទៅសុកខ្មែរមានអត់អ្វីក៏ដោយប្រទេសគេត្រូវការប្រទេសខ្មែរត្រូវការហើយប្រទេសគេមានប្រទេសយើងអត់មានយើងមានគឺយើងធ្វើមានមុនគេដូច្នេះហើយឈប់សូលសូលសូជីងកុំឲ្យគួយស្វែងរកស្វែងរកទៀតចម្លើយគឺនៅក្នុងខ្លួនឯងហ្នឹងហើយចង់បានអីចង់ធ្វើអីហើយទៅសាងជ្រើមានអូនណាគាត់ជោគជ័យបានបានក្មេងៗទៅ21 22ក៏ជួបខ្ញុំគាត់ចេញមុនគេទៅសុកចិនគាត់ចេញមុនគេទៅថៃគាត់នាំរបស់ចូលមកដល់អត់មានហើយគាត់ចោលចានរបស់គេគេអោយអោឃើញកូនខ្មែរក្មេងហើយទៀនទៀតហើយយករបស់ថាគេចង់យកមកមិនយកតាមណាលុយនៅពេញទឹកដីស្រុកខ្មែរនោះមិនយកមកមិនពួកអត់មានអ្នកធ្វើហើយសួរមួយណាខ្ញុំចង់ធ្វើកាហ្វេសួរមួយណាខ្ញុំចង់បើកសាលាសួរមួយណាខ្ញុំចង់រៀន estate ស្រុកខ្មែរមិនមាន14 6 sector នោះទេណាមានរាប់លាន sector ហងៃអត់ទាន់មានណាគេច្បាស់ not touch yet មានរាប់ម៉ឺនរាប់លាន sector field major គាត់អាសិក្សាអត់ទាន់មានផងពី major លើសួរមាន major អីខ្លះលើលោកផែនដីនៅស្រុកគេមានគាត់អាចមើលទៅសាលាគេមួយនៅសកលវិទ្យាល័យណាមួយហើយមើល major គេមើលជំនាញសាខាគេមើលក៏អស់ហ្នឹង A ដល់ Z មកវិញមានអារម្មណ៍ចង់បោកប៉ាហ្នឹងអញ្ចឹងចុះហាក់ដើម្បីយើងអត់មានសោះហ្មងមើលមកមានតែស្កលវិទ្យាល័យមានតែ3 4មុខវិជ្ជា IT ណា IT English ហើយនឹង Business លោកឡូមកប្រទេសមានប៉ុណ្្នឹងធ្វើសាលាកោធ្វើមកគ្រប់ហ្នឹងបាទអញ្ចឹងទៅមើលទៅអស់ហ្នឹងហើយហើយមើលហើយតើអាស្អីគេហើយមួយទៅពីខាងហ្នឹងមួយទៅអូមែនតើមនុស្សយើងលើលោកអត់មានអាពេញចិត្តផងនឹងសិតពេញចិត្តបាទបើសារពេញចិត្តពេកទៅខ្ញុំនិយាយហួរម៉ោងខ្ញុំអញ្ចឹងចាំមានពេលសួរ question អីខ្ញុំឆ្លើយវិញហើយខ្ញុំសូមទោសខ្ញុំដៃវើទី question ទាំងអស់នេះព្រោះខ្ញុំ
អឺខ្ញុំមានអារម្មណ៍ថាខ្ញុំល្អៀខ្លួនណាគាត់គេហៅមកនិយាយព្រោះខ្ញុំអត់ចង់នាំអូនបងតាក់ទឹកទាំងអស់គ្នាព្រោះខ្ញុំឃើញសញ្ញាហ្នឹងហើយខ្ញុំឃើញការហូបផលខុសបួនហើយការបរិញ្ញខុសច្បាប់ហើយការចំណាប់អារម្មណ៍គឺខុសអបស្តង់ដារហើយធ្វើឲ្យក្មេងៗប្រាថ្នាខូចទឹកចិត្តដូច្នេះហើយខ្ញុំសូមទោសណាអរគុណច្រើន